បាទជេសៀមបានអត់បានបាទនិយាយទៅកម្មវិធីជនរួមជេយើងនៅតែធ្វើទេបាទអត់មានបញ្ឈប់អីទេបាទកម្មវិធីជនរួមជេហ្នឹងហើយយើងនៅតែជេបានធម្មតាជា director ទៅអើយណាបាទខ្លីខ្លី1 2ទាញបានពី Kerkes Milos Kerkes Milos Kerkes កាត់ចូលអូយបាទស្រូចូលជ្រៅបាទត្រង់នេះចូលរុញឲ្យមកវើតវើតក៏ទៅមួយស្មើអូវើតទីស្ដាំដាច់វើតវើតទីឆ្វេងវើតឆ្វេងស្ដាំអូយ3នាក់ណែនប៉ែសទៅមុខមិនរួចទៅវេះ ទៅទៀតហើយវើតវើតរុញឲ្យ Mac Allister ជួយបើកធ្វើអីមានអាណានៅក្រោយអូអញអើយអីទៅបើកទៅស្អីមិញលបល់យកទៅនេះជឿហ្មងបាទចោះស្រួឲ្យមកកាន់អូហ៊ូកូអ៊ីគីធីកេបុកបកោទីលបល់យកអមិនទៅបុកបកោទីសាំមែនអើយអូអាចគោបាត់ទៅហើយបងប្អូនបាទ ណែយកបន្ទស្សនាអោកាមិញមិញទាញមកផ្ទះស្ដាំផាច់អឺកម្មមែនអូអោកាបុកបកគោទៀតងាប់អើយបកគោទៀតបារមីវិញបាទបាទហ៊ូកូនេះក៏បកគោឥឡូវម៉ាកាលីស្ទ័របកគោទៀតតកមកវិញបាទអូអោសាយអឺចាំញ៉ាកដាខ្សែបន្ទាត់ក៏ខ្សែតាស្លុបដែរវើយ វត្តស្រូឲ្យឈៀសាឈៀសាចុចចូលរបស់គ្រោះថ្នាក់មួយក្បាលថយក្រោយវិញបាទអូហ៊ូកូហ៊ូកូលើកស្ដាំជក់មួយក្បាលទម្លាក់វ៉ាន់ដាច់អំបិលអើយអទៅហើយពី frame ប៉ងទាត់ស្ដាំចូល1-0 yes ទីបំផុតបាទរកបានមួយគ្រាប់ពីសំណាក់ Ryan Gravenberch បាទ Ryan Gravenberch បាទមួយគ្រាប់ដល់មុខទៅកាន់ Wolverhampton នាទីទី41តោះតែចុងម៉ោងអូយល្អណាស់បាទអំបញ្ញមិញនេះបាទការចេញបាល់ពីឆ្វេងពីស្ដាំបាទណែបាទលយលយហើយយើងបន្ទស្សនៈម្ដងទៀតចង្វាក់បាល់វិញវិញគឺចេញកើតឡើងពី frame ប៉ុងអា frame ប៉ុងអស់បាល់ទៅខ្លួនឯង frame ប៉ុងក៏ទាញមកហ្វាំង frame ប៉ុងខាត់បេកមកក្រវិនបឺចបាទចូលទីតែម្ដងបាទក្រវិនបឺចម៉ែមកជើងនេះសាហាវណាស់របល់យកបាទតួខ្ញុំទេចាប់ជាប់ផងបាល់នេះមិនមែនតែចុះសេសាទេបាទកើកេះបញ្ជូនឲ្យហ៊ូកូហ៊ូកូគីរត់អូបលែងឲ្យកើកេះឬក៏ហ៊ូកូហ៊ូកូទៅខ្លួនឯងហ៊ូកូហ៊ូកូរុញឲ្យវើតវើតចូល2-0 2-0 yes បាទ2-0លីវើពូលមកផ្លែតបងប្អូនបាទនាទីទី41ឥឡូវទីទី42ជុំយ៉ាក់ហើយបាទតែបាល់មិញអត់អីណាអត់មានអោសាយហ្នឹងមិនស្រែកខកវើយបាទ2-0ហើយមកផ្លែតណែអេលីភូលចាស់ជើងឯកណាឆ្នាំមុនណាបាទយកទស្សនាកលេការឆក់បាល់បានពីបាទហ៊ូកូហ៊ូកូឲ្យកើកេះកើកេះឲ្យហ៊ូកូកើកេះក៏ប្រឡែងឲ្យហ៊ូកូហ៊ូកូបញ្ជូនឲ្យវើតអត់អោសាយទេបាល់នេះទីបំផុតវើតរកគ្រាប់បាល់បានហើយបាទក៏ទៅវើតនេះតើតែខ្ញុំបើកកាមេរ៉ាមែនបានសុទ្ធចូលបានមួយគ្រាប់វើតបាទវើតលេងនៅក្នុង English Premier League នេះគឺរាប់សិបប្រកួតទេតើបងប្អូនអត់ដែលបានគ្រាប់ទេបាទបាទទឹមតបានប្រកួតនឹងបាទបានប្រកួតនឹងសម្រាប់ Word បាទក៏ទៅ Word នេះជាបាទកីឡាករម្នាក់ដែលសាច់កម្មបន្តិចបាទក្នុងការទិញចូលមកបាទក្នុងការទិញចូលមកអញ្ចឹង Word បាទទីផុតគេរកគ្រាប់បាល់បានមើល Word ដូចជាតាំងពីទិញចូលមកនេះទឹមរកបានមួយគ្រាប់ទេណោះបាទក្រោះជរបនគ្រោះថ្នាក់ត្រីតែមួយក្បាលថែមស្ដាំចូល2-1បាទឃើញអត់បងប្អូនយើងខ្ញុំថាហើយលីវើពូលនេះជើងក្រោមមិនមួមទេបាទជើងក្រោមមិនមួមទេធ្លាយទល់តែបានទីបំផុតដល់កវិញបាទថាចុងម៉ោងឥឡូវតើបានចុងម៉ោងដើមតង់វគ្គទី2បាទដើមវគ្គទី2អូអត់អីចឹងបាទតាមណាឡើយ យើងទស្សនាតនេះឱកាសមួយក្បាលមកចំហដូចជាមិនអោសាយទេមិនអោសាយទេបាទសម្រាប់ចំហបាទល្មមបាទដាក់ប៉ាំងផ្លុកបាទនេះគេនិយាយថាគ្មានសល់ទេបាទគ្មានសល់ទេបាទរកផ្លូវឃើញទៀតហើយអត់ទៀតលើហើយកាក់ហងអត់អីទេបងបាទនេះខ្ញុំទាយបើមិន3 1 4 1ខ្ញុំថាថាដាច់ខាតទៅរបូតគ្រាប់លីភូលបាទហ៊ូកូទាញឆ្វេងមកសិនហ៊ូកូបដូរខាងមកចូលជ្រៅពេកយកបានក៏ស្លាយមួយពីកើកេះអឺស្លាយខ្យល់ស្លាយមួយទៀតទៅត្រូវបាល់អើល្អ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 បាទទម្លាក់ 1 2 ខ្លីឱកាសពីក្រុមបាល់ទាត់លីវើពូលអូជូនវើតផៃកែងទម្លាក់អើតោះវើតទាញឆ្វេងបានវើតវើតកាត់ស្ដាំទម្លាក់ទាត់ស្ដាំខុសគោលដៅបងប្អូនយើងអើយបាទ Ryan Gravenberch លោកកញ្ញាកដាបាទសម្រាប់ក្នុងកញ្ចែបញ្ចប់ការប្រកួតមែនតែនហើយបាទគឺអបអរសាទរទៅកាន់ Liverpool ទៅបាន3បន្ទុកបន្ថែមបាទនៅក្នុងការប្រកួតសប្តាហ៍ទី18បាទនៅក្នុង English Premier League បាទទទួលបានជ័យជំនះទៅកាន់បាទ Wolves 2-1បាទធ្វើឲ្យពួកគេហក់ឡើងមកឈរលេខ4បណ្ដោះអាសន្នសិន។